កណាសូមអនុមោទនាស្ដាប់ការអាននៅអត្តកថាជាដកជាបន្តក្នុងឯកនិបាតភាគ2នឹងវគ្គឈ្មោះអដ្ឋិវគ្គទី7អត្តកថាអសាតមន្តជាដកទី1ព្រះបរមសាស្តាកាលទ្រង់គង់នៅក្នុងវត្តចេតពុនទ្រង់ប្ររពភិក្ខុអ្នកអបសុកចង់សឹកត្រាស់បឋមទេសនានេះមានពាក្យផ្ដើមថាអាសាលោកដ្ឋិយោនាមៈដូច្នេះជាដើមរឿងរបស់ភិក្ខុនោះនឹងជាក់ច្បាស់ក្នុងឧមាតន្តីជាដករឿងសង្ខេបថាព្រះបរមសាស្តាទ្រង់ត្រាស់ទៅកាន់ភិក្ខុនោះថាមនាលភិក្ខុធម្មតាស្ត្រីដោយចំណែកច្រើនមិនគួរត្រេកអរអិតសតិលិមុជាអ្នកមានការបិទបាំងអ្នកអបសុកព្រោះស្ត្រីអាក្រក់ដូច្នេះធ្វើអ្វីហើយទ្រង់នាំយករឿងក្នុងអតីតមកសាធកៈដោយតទៅនេះថាក្នុងអតីតកាលព្រះបាទព្រហ្មទត្តសោយរាជសម្បត្តិនៅក្នុងនគរពារាណសីព្រះបរមពោធិសត្វបដិសន្ធិក្នុងត្រកូលព្រាហ្មណ៍នៅក្នុងនគរតកសិលាដែនកន្ធាររដ្ឋលុះដឹងក្តីហើយរៀនចប់ត្រៃវេទនិងសិល្បៈទាំងពួងបានជាអាចារ្យទិសាប្រមោកគ្រានោះនៅក្នុងនគរពារាណសីមានត្រកូលព្រាហ្មណ៍មួយចាប់តាំងពីថ្ងៃដែលបុត្រប្រសូតក៏ដុតភ្លើងទុកមិនឲ្យរលត់ឡើយលុះពេលដែលព្រាហ្មណ៍កុមារមានអាយុ16ឆ្នាំមាតាបិតាក៏ពោលថាណែកូនយើងដុតភ្លើងតម្កល់ទុកក្នុងថ្ងៃដែលឯងកើតមកប្រសិនបើកូនប្រាថ្នានឹងទៅកាន់ព្រហ្មលោកចូលកូនកាន់ភ្លើងនោះចូលព្រៃបូជាព្រះអគីក៏នឹងដល់ព្រហ្មលោកបានប្រសិនបើប្រាថ្នានឹងគ្រប់គ្រងផ្ទះក៏ចូលទៅកាន់នគរតកសិលារៀនសិល្បៈក្នុងសំណាក់អាចារ្យទិសាប្រមោកហើយស្វែងរកទ្រព្យសម្បត្តិចុះមាននប់នោះពោលថាខ្ញុំមិនអាចនឹងចូលព្រៃបូជាភ្លើងបានទេខ្ញុំប្រាថ្នានឹងស្វែងរកទ្រព្យសម្បត្តិប៉ុណ្ណោះហើយលាមាតាបិតាទទួលយកប្រាក់ 1000 កហបណៈទុកជាតម្លៃសិក្សារៀនសូត្រធ្វើដំណើរទៅកាន់នគរតកសិលារៀនសិល្បៈហើយក៏ត្រឡប់មកវិញប៉ុន្តែមាតាបិតារបស់មាណពនោះមិនត្រូវការឲ្យបុត្រនៅគ្រប់គ្រងផ្ទះត្រូវការឲ្យបុត្របម្រើភ្លើងក្នុងព្រៃគ្រានោះមាតាប្រាថ្នានឹងសម្ដែងទោសរបស់ស្ត្រីដោយចំណែកច្រើនហើយបញ្ជូនមាណពចូលកាន់ព្រៃហើយក៏ត្រេះរិះថាអាចារ្យនោះគង់ជាបណ្ឌិតឆ្លៀសវៃអាចប្រាប់ទោសរបស់ស្ត្រីដោយចំណែកច្រើនដល់កូនរបស់អញបានទៅពោលថាណែកូនជាទីស្រឡាញ់កូនឯងរៀនសិល្បៈចប់ហើយឬមាននប់ឆ្លើយថាបាទម៉ែខ្ញុំរៀនចប់ហើយមាតាសួរថាសូម្បីអសាតមន្តក៏កូនឯងរៀនចប់ហើយឬមាននប់ឆ្លើយថាមិនទាន់បានរៀនទេម៉ែមាតាពោលថាណែកូនជាទីស្រឡាញ់ប្រសិនបើកូនឯងមិនទាន់បានរៀនអសាតមន្តទេនោះគេមិនហៅថារៀនសិល្បៈចប់ហើយដែរទៅចោះកូនឯងទៅរៀនហើយសមកមាននប់ទទួលពាក្យហើយក៏ធ្វើដំណើរទៅកាន់នគរតកសិលាម្ដងទៀតចំណែកមាតារបស់អាចារ្យទិសាប្រមោកនោះជាស្ត្រីចាស់ជរាអាយុ120ឆ្នាំអាចារ្យងូតទឹកឲ្យមាតាដោយដៃរបស់ខ្លួនរកអាហារឲ្យបរិភោគដោយខ្លួនឯងរកទឹកឲ្យផឹកដោយខ្លួនឯងបំរើមាតាជានិច្ចអ្នកដតីនាំគ្នារង្គៀសអាចារ្យដែលធ្វើយ៉ាងនោះអាចារ្យត្រេះរិះថាណាស់ហើយចុះអញចូលព្រៃបំរើមាតាក្នុងព្រៃនោះចុះលុះគិតដូច្នោះហើយក៏ចាត់ចែងកសាងបណ្ណសាលាក្នុងទីមានទឹកស្រួលក្នុងព្រៃដ៏ស្ងប់ស្ងាត់មួយធ្វើកិច្ចការងារស្រេចហើយជញ្ជូនរបស់របរមានប្រេងនិងអង្ករជាដើមមកបំរុងទុក
នាំមេដាទៅកាន់ទីនោះហើយបំរើមេដាតទៅទៀតចំណែកមាននប់ទៅដល់នគរតកសិលាហើយមិនឃើញអាចារ្យក៏សួរថាលោកអាចារ្យទៅណាលុះដឹងដំណឹងនោះហើយក៏ទៅកាន់ព្រៃនោះថ្វាយបង្គំអាចារ្យហើយឈរក្នុងទីដ៏សមគួរមួយគ្រានោះអាចារ្យសួរមាននប់នោះថាណែមាននប់ដល់ចម្រើនតើមានរឿងអ្វីទៅអ្នកឯងត្រឡប់មកវិញរហ័សម្លេះមាននប់សួរថាបបិទ្ធលោកអាចារ្យលោកមិនទាន់បានឲ្យខ្ញុំរៀនអសាទៅមុនមិនមែនឬអាចារ្យសួរតបទៅវិញថាអ្នកណាបង្ខំឲ្យអ្នករៀនអសាតមុនមាននប់ឆ្លើយថាបបិទ្ធលោកអាចារ្យមេដារបស់ខ្ញុំជាអ្នកបង្ខំព្រះបរមពោធិសត្វត្រេះរិះថាមន្តណាដែលមានឈ្មោះថាអសាតមុនមិនមានឡើយប៉ុន្តែមេដារបស់មាននប់នេះពិតជាប្រាថ្នាឲ្យគេស្គាល់ទោសស្ត្រីជាប្រកបទៅពោលថាប្រពៃណាស់មាននប់យើងនឹងឲ្យអសាតមុនដល់អ្នកឯងចាប់តាំងពីថ្ងៃនេះទៅឯងចូលធ្វើកិច្ចការជំនួសយើងឲ្យមេដារបស់យើងងូតទឹកដោយដៃរបស់ឯងឲ្យបរិភោគឲ្យផឹកបំរើមេដារបស់យើងជានិច្ចម្យ៉ាងទៀតកាលឯងច្របាច់ដៃជើងក្បាលនិងខ្នងរបស់មេដាយើងត្រូវនិយាយសរសើរដៃជើងជាដើមក្នុងពេលដែលកំពុងច្របាច់ថាបបិទ្ធម៉ែដ៏ចម្រើនពិតមែនតែម៉ែចាស់ក៏ដោយប៉ុន្តែរាងកាយរបស់ម៉ែនៅតែចង់ឲ្យគេនៅតែចង់ឲ្យគយគុណជានិច្ចកាលម៉ែនៅក្រមុំរាងកាយរបស់ម៉ែស្រស់ស្អាតយ៉ាងណាណោះកាលមេដារបស់យើងពោលពាក្យណាឯងមិនត្រូវអៀនខ្មាស់មិនត្រូវធ្វើឲ្យមេដារបស់យើងសង្ស័យឡើយប្រាប់ពាក្យនោះដល់យើងចោះអ្នកធ្វើយ៉ាងនេះទៅបនឹងបានអសាតមុនមិនធ្វើក៏មិនបានមាននប់យល់ព្រមដោយពាក្យថាសាធុលោកអាចារ្យចាប់តាំងពីថ្ងៃនោះមកមាននប់ក៏ធ្វើតាមប្រការដែលអាចារ្យប្រាប់គ្រប់យ៉ាងកាលមាននប់ពោសរសើររឿយនាងក៏សម្គាល់ថាមាននប់នេះត្រូវការអភិរមនិងអញជាប្រកបទាំងដែលខ្លួនជាមនុស្សចាស់ជរាភ្នែកងងឹតកិលេសក៏នៅកើតឡើងក្នុងសន្តានបានថ្ងៃមួយនាងក៏ពោលទៅកាន់មាននប់ដែលកំពុងពោសរសើររាងកាយរបស់ខ្លួនថាអ្នកប្រាថ្នារួមអភិរមជាមួយនឹងយើងឬមាននប់ឆ្លើយថាបបិទ្ធម៉ែខ្ញុំប្រាថ្នាខ្លាំងណាស់ប៉ុន្តែវាមកទឹះត្រង់អាចារ្យជាទីគោរពកោតក្រែងនាងពោលថាប្រសិនបើអ្នកស្រឡាញ់ខ្ញុំក៏ចូលសម្លាប់កូនខ្ញុំចោះមាននប់ពោលតបថាខ្ញុំរៀនសិល្បៈច្រើនយ៉ាងនេះក្នុងសំណាក់លោកអាចារ្យនឹងមកសម្លាប់លោកអាចារ្យព្រោះអាស្រ័យហេតុត្រឹមតែកិលេសពុំសមគួរឡើយនាងពោលថាបើដូច្នោះប្រសិនបើអ្នកមិនបោះបង់ខ្ញុំទេនោះខ្ញុំនេះឯងនឹងសម្លាប់គេដោយផ្ទាល់ធម្មតាស្ត្រីដោយចំណែកច្រើនមិនគួរត្រេកអរលាមកមានអាចកំបាំងខាងក្នុងអាក្រក់យ៉ាងនេះសំបីចាស់បែបនោះក៏នៅតែស្រឡាញ់ពេញចិត្តនឹងកាមគុណរហូតប្រាថ្នាសម្លាប់កូនអ្នកមានឧបការៈបែបនេះក៏មាននប់ប្រាប់ពាក្យទាំងនោះចំពោះព្រះបរមពោធិសត្វព្រះបរមពោធិសត្វពោលថាការដែលអ្នកប្រាប់រឿងរ៉ាវគ្រប់យ៉ាងនោះឈ្មោះថាអ្នកបានធ្វើនៅអំពើដ៏ត្រឹមត្រូវហើយកាលពិនិត្យមើលនៅអាយុសង្ខាររបស់មេដាក៏ដឹងថាត្រូវស្លាប់ក្នុងថ្ងៃនេះទៅពោលថាមកចោះមាននប់យើងត្រូវសាកល្បងមើលទៅកាត់ដើមលវាមួយដើមធ្វើរូបទីងមងប៉ុនខ្លួនក្របដណ្ដប់ចិត្តខ្លួនដាក់ឲ្យដេកផ្ងាលើក្រេដេករបស់ខ្លួនចងខ្សែបង្កាញ់ដៃទុកពោលនឹងសិស្សថាណែមាននប់អ្នកចូលកាន់ពូថៅទៅឲ្យសញ្ញាដល់មេដារបស់យើងមាននប់ក៏ទៅប្រាប់ថាបបិទ្ធម៉ែអាចារ្យសម្រាននៅលើក្រេរបស់លោកលើបណ្ណសាលាខ្ញុំចងខ្សែទុកធ្វើជាគ្រឿងសម្គាល់ហើយម៉ែកាន់ពូថៅនេះប្រសិនបើអាចសម្លាប់បានក៏ចូលសម្លាប់ចោះនាងពោលថាអ្នកមិនត្រូវបោះបង់ខ្ញុំចោលទេ
មាននៅពោលថារឿងអ្វីដែលខ្ញុំត្រូវបោះបង់ម៉ែចោលនោះនាងក៏ចាប់ពូថៅនាងក៏ចាប់ពូថៅញ័រដើរទៅតាមខ្សែស្នួរយកដៃស្ទាបអង្អែលមើលសម្គាល់ក្នុងចិត្តថានេះជាកូនប្រុសរបស់អញហើយបើកសម្ពុតគ្របចំណែកខាងមុខនៃរូបសពនិមិត្តងារពូថៅដែលគិតថានឹងកាប់តែម្ដងឲ្យស្លាប់ទៅនឹងកន្លែងហើយកាប់ត្រង់កកាលមានសម្លេងលន់ឮសូក្តាំងទៅបានដឹងថាមនុស្សដែលខ្លួនកាប់នោះជាឈើកាលព្រះបរមពោធិសត្វសួរថាបពិតមេដាតើមេដាធ្វើអ្វីក៏គិតថាអញត្រូវគេបោកបញ្ឆោតហើយលុះគិតដូច្នោះហើយក៏ដួលស្លាប់នៅត្រង់ទីនោះឯងបានឮថាប្រសិនបើនាងមិនដេកស្លាប់នៅក្នុងបណ្ណសាលារបស់ព្រះបរមពោធិសត្វក៏គង់ស្លាប់ក្នុងគណៈនោះឯងព្រះបរមពោធិសត្វដឹងថាមេដាស្លាប់ហើយក៏ធ្វើសរីរកិច្ចលុះភ្លើងដែលឆេះសាកសពនោះរលត់ហើយក៏បូជាដោយផ្កាហើយនាំមាននប់មកអង្គុយត្រង់ទ្វារបណ្ណសាលាពោលទូលមានថាណែមាននប់ដែលឈ្មោះថាអសាតមន្តចាត់ជាវិជ្ជាមួយផ្នែកដោយចំពោះមិនមានទេក៏ប៉ុន្តែស្ត្រីដោយចំណែកច្រើនមិនស្គាល់រយៈជ្រៅស្រឡាញ់ងាយមេដារបស់អ្នកប្រាប់ឲ្យអ្នករៀនអសាតមន្តហើយបញ្ជូនអ្នកមកកាន់សំណាក់យើងការដែលមេដារបស់អ្នកបញ្ជូនអ្នកមកសំណាក់យើងក៏ដើម្បីឲ្យដឹងទោសរបស់ស្ត្រីឥឡូវនេះអ្នកក៏ឃើញទោសរបស់មេដាយើងដោយច្បាស់ហើយដោយហេតុនេះក៏បីជ្រាបថាធម្មតាស្ត្រីដោយច្រើនមិនចេះឆ្អែតលាមកដូច្នេះហើយបញ្ជូនមាននប់ឲ្យត្រឡប់ទៅវិញមាននប់នោះលាអាចារ្យទៅកាន់សំណាក់មេដាបៃតាវិញពេលនោះមេដាសួរថាកូនឯងរៀនអសាតមន្តចប់ហើយឬមាននប់ឆ្លើយថាបាទម៉ែរៀនចប់ហើយមេដាសួរថាពេលនេះកូនឯងចង់ធ្វើអ្វីចង់បួសបំរើភ្លើងឬក៏នៅគ្រប់គ្រងផ្ទះមាននប់ឆ្លើយថាបពិតមេដាខ្ញុំឃើញទោសរបស់ស្ត្រីដោយជាក់ច្បាស់ហើយខ្ញុំមិនត្រូវការនៅគ្រប់គ្រងផ្ទះទេខ្ញុំនឹងបួសកាលនឹងប្រកាសសេចក្តីប្រាថ្នារបស់ខ្លួនទើបពោលគាថានិថាអសាលោកដ្ឋិយោនាមៈវេលាតាសាំងនវិជ្ជតៈសារតាចៈបកភិចៈសិក្ខីសពខៈសោយថាតាហេត្វាបបជិសាមិវិវេកមនុប្រូហយន្តិធម្មតាពួកស្ត្រីក្នុងលោកតែងមានសេចក្តីប្រាថ្នាចំពោះបុរសដែលមានចិត្តជាប់ជំពាក់នឹងខ្លួនវេលាឬកម្រិតរបស់ស្ត្រីទាំងនោះមិនមានឡើយស្ត្រីទាំងនោះត្រេកត្រអាលផងរលំផងដោយភ្លើងដែលឆេះវត្ថុគ្រប់យ៉ាងមិនរើសមុខខ្ញុំនឹងលះបង់ស្ត្រីទាំងនោះហើយបួសចម្រើននៅវិវេកធម៌បណ្ដាបទទាំងនោះបទថាអាសាសេចក្តីថាមិនចេះឈប់ឈរគឺមានការប្រព្រឹត្តអាក្រក់ម្យ៉ាងទៀតសេចក្តីសុខលោកហៅថាសាតៈសេចក្តីសុខនោះមិនមានដល់ស្ត្រីទាំងនោះទាំងញ៉ាំងការមិនសុខចិត្តឲ្យកើតដល់អ្នកដែលមានចិត្តប្រតិពត្តិខ្លួនទៅឈ្មោះថាមិនចេះឈប់ឈរអធិប្បាយថានៅមិនសុខគឺជាទីតាំងនៃសេចក្តីទុក្ខដើម្បីនឹងសម្ដែងសេចក្តីនេះឲ្យជាក់ច្បាស់ក៏បីនាំប្រសូតនេះមកសាតកៈដូច្នេះថាស្ត្រីទាំងនោះមានកលល្បិច100ចម្ពោះបោកបញ្ឆោតជាអណ្ដូងកើតនៃសេចក្តីសោកឬមានរោគជាតួចង្រៃក្រោតក្រៀតបង្កឲ្យកើតចំណង់ជាដើមហេតុនៃសេចក្តីស្លាប់បុរសណាជាប់ចិត្តនឹងស្រីបុរសនោះចាត់ជាមនុស្សអាក្រក់ក្នុងពួកមនុស្សបណ្ដាបទទាំងនោះបទថាលោកដ្ឋិយោប្រែថាស្ត្រីក្នុងលោកបទថាវេលាតាសាំងនវិជ្ជតៈសេចក្តីថាបពិតម៉ែស្ត្រីទាំងនោះកិលេសកើតឡើងហើយវេលាគឺការសង្រួមព្រំដែនឈ្មោះថាប្រមាណមិនមានឡើយ
ជាស្ត្រីត្រេកអរខ្លាំងគឺជាប់ចិត្តក្នុងកាមគុណទាំង5ទាំងជាអ្នកគ្មានក្រែងរឯងព្រោះប្រកបដោយការឆ្កង3ប្រការគឺឆ្កងដោយកាយឆ្កងដោយវាចាឆ្កងដោយចិត្តព្រោះថាការសង្រួមនៅពេលជួបប្រសពនឹងអារម្មណ៍មានកាយទ្វាជាដើមមិនមានក្នុងស្ត្រីទាំងនោះឡើយគឺជាស្ត្រីអន្ទះអន្ទែងប្រៀបបាននឹងពួកក្អែកព្រាហ្មណៈមាននប់សម្ដែងលក្ខណៈស្ត្រីដោយពរនាមកនេះបទថាសិក្ខីសពខៈសោយថាសេចក្តីថាធម្មតាភ្លើងដែលដល់នៅការរាប់ថាសិក្ខីព្រោះមានអណ្ដាតស្រួចមានគ្រឿងឆេះណាមួយទោះបីវត្ថុនោះមិនស្អាតមានលាមកជាដើមឬរបស់ស្អាតមានទឹកដោះថ្លាទឹកឃ្មុំទឹកអំពៅជាដើមគួរប្រាថ្នាខ្លះមិនគួរប្រាថ្នាខ្លះក៏ឆេះទាំងអស់ព្រោះហេតុនោះទើបព្រះសម្មាសម្ពុទ្ធទ្រង់ត្រាស់សម្ដែងថាឆេះគ្រប់យ៉ាងណាមិញសំបីស្ត្រីទាំងឡាយក៏ដូចនោះដែរទោះជាមនុស្សមានកំណើតថោកទាបមានការងារថោកទាបដូចជាមដំរីអ្នកចិញ្ចឹមគោជាដើមក៏ដោយទោះជាមនុស្សមានកំណើតខ្ពង់ខ្ពស់ការងារខ្ពង់ខ្ពស់ដូចជាក្សត្រជាដើមក៏ដោយមិនបានគិតដល់ភាពថោកទាបឬខ្ពង់ខ្ពស់ឡើយកាលសេចក្តីត្រេកអរដោយអំណាចកិលេសកើតឡើងហើយដោយអំណាចសេចក្តីត្រេកអរក្នុងលោកបានមនុស្សប្រភេទណាក៏សែបបានទាំងអស់ព្រោះហេតុដូច្នោះទើបប្រៀបដូចភ្លើងដែលឆេះវត្ថុគ្រប់យ៉ាងភ្លើងស៊ីវត្ថុគ្រប់យ៉ាងណាមិញស្ត្រីទាំងនោះក៏គប្បីជ្រាបថាមានសភាពដូច្នោះដែរបទថាតាហេត្វាបពជិសាមិខ្ញុំនឹងលះបង់ស្ត្រីលាមកទាំងដែលជាទីតាំងនៃសេចក្តីទុក្ខនោះចូលព្រៃបួសជាអេសីបទថាវិវេកមនុប្រូហយងសេចក្តីថាវិវេកមាន3គឺកាយវិវេកចិត្តវិវេកឧបธิវិវេកបណ្ដាវិវេកទាំង3នោះគួរចម្រើនកាយវិវេកផងចិត្តវិវេកផងលោកអធិប្បាយទុកថាមាននពពលថាបពិតមេដាខ្ញុំត្រូវការបួសធ្វើកសិនបរិកម្មញ៉ាំងសមាបត្តិ8និងអភិញ្ញា5ឲ្យកើតឡើងហើយនឹងជៀសចេញចាកពួកគណៈព្រមទាំងដកចិត្តចាកកិលេសចម្រើនវិវេកនិងជាអ្នកមានព្រហ្មលោកជាទីទៅខាងមុខរឿងគ្រប់គ្រងផ្ទះសម្រាប់ខ្ញុំមិនមានឡើយមាននប់តេះដៀលស្ត្រីទាំងឡាយយ៉ាងនេះហើយលាមេដាបៃតាទៅបួសចម្រើនវិវេកមានប្រការដោយពោលហើយបានជាអ្នកមានព្រហ្មលោកជាទីទៅខាងមុខព្រះបរមសាស្តាទ្រង់ត្រាស់ថាមនាលភិក្ខុធម្មតាស្ត្រីទាំងឡាយក្នុងលោកមិនចេះស្កប់ស្កល់នឹងកាមគុណលាមកមានខាងដើមនិងទីបំផុតជាហេតុឲ្យកើតទុកយ៉ាងនេះទ្រង់សម្ដែងទោសនៃស្ត្រីទាំងឡាយហើយទើបទ្រង់ប្រកាសសច្ចធម៌លុះចប់សច្ចធម៌ភិក្ខុនោះបានសម្រេចសោតាបត្តិផលព្រះបរមសាស្តាទ្រង់បន្តអនុសន្ធិប្រជុំជាដកថាមេដារបស់មាននប់ក្នុងកាលនោះបានមកជាភិក្ខុនៃឈ្មោះផតទាកាបេឡានីក្នុងកាលឥឡូវនេះបិតារបស់មាននប់បានមកជាកស្សបៈមាននប់ជាកូនសិស្សបានមកជាអនន្តចំណែកអាចារ្យគឺតថាគតនេះឯងចប់អត្តកថាអសាតមន្តជាដកទី1សូមអនុមោទនាព្រះអរិយសង្ឃជាបុត្រអង្គព្រះ